សួស្តីបងប្អូនកាលពីវីដេអូមុនខ្ញុំបានលើកឡើងថាដាំទុរេននៅក្នុងតំបន់ដែលមានសំណើមបរិយាកាសមិនសមស្របគួរទៅដាំចេកបាទនៅក្បែរបាទឥឡូវនេះចេកដែលដាំនៅក្បែរទុរេនតែខុសបច្ចេកទេសបាត់ហើយការដាំបែបនេះបាទគឺអត់ដាំច្រើនបែបហ្នឹងទេ ឥឡូវលទ្ធផលហុចឲ្យហើយអញ្ចឹងនេះជាមេរៀនមួយសម្រាប់បងប្អូនអ្នកចង់ដាំដែរណាបាទគឺយើងមិនចាំបាច់ដាំច្រើនដល់ម្លឹងទេបើជាទូទៅដែលខ្ញុំសង្កេតឃើញយើងគួរតែដាំចេកតែ2គុំបានហើយហើយនៅកម្លៀតពីគុំពីកូនទុរេនយើងហ្នឹងបាទចម្ងាយប្រហែលជា2ម៉ែត្រកន្លះទៅ3ម៉ែត្របាទនេះអានេះនៅទិសខាងត្បូងឆិតខាងលិចហៅទិសនិរតីបាទហើយនឹងអា បាទបើយល់ល្អដាំ3អានេះមួយទៀតពីព្រោះថានៅក្នុងខែដែលក្តៅខ្លាំងគឺថ្ងៃដើរប្រឆិតខាងត្បូងបាទទៅខាងលិចមែនតែប្រឆិតទិសខាងត្បូងណាអញ្ចឹងយើងគួរតែដាំពីរគុំហ្នឹងសំខាន់ណាអានេះគុំនៅខាងខាងមុខបាទហើយអានេះគុំនៅខាងក្រោយនៅខាងត្បូងកូនទុរេនហ្នឹងបាទហើយចម្ងាយវាចូល2ម៉ែត្រ2ម៉ែត្រកន្លះទៅ3ម៉ែត្របាទល្អចម្ងាយប៉ុណ្ណឹងណាហើយអត់គួរមាន កូនច្រើនទេបាទយើងមានថាមកគុំយើងមានតែ2ដើមហ្នឹងបានហើយបាទដូចអានេះអញ្ចឹងមានតែ2ដើមបានហើយហើយបើថាយកល្អដាក់មកគុំទៀតនៅខាងនោះខាងនៅទិសខាងលិចតែឈៀងខាងខាងជើងមកគុំទៀតដល់អានេះអាធំនេះខុសបាត់ហើយនេះបាទហើយឥឡូវលេងឲ្យដើមច្រើនចេះទៀតមានណាទៅបាំងថ្ងៃទុរេនមែនទែនអញ្ចឹងកូនទុរេនហ្នឹងអាចខ្វះពន្លឺថ្ងៃវិញ បាទអញ្ចឹងអត់គួរដើមទេណាឥឡូវមានអីឡើងមកឲ្យល្អម្លឹងម្លឹងដោយសារវាចាក់ស្រេះមកមកកូនទុរេនណោះបាទអញ្ចឹងវាទៅដើមជីទុរេនកូនទុរេនស៊ីហើយផ្លែក៏អត់ល្អទៀតដោយសារតែវាលឺអាសូតបាទល្អពេកអញ្ចឹងផ្លែអត់ល្អទេទៅជាផ្លែស្គៀបស្គៀបបាទបាទអញ្ចឹងវាសម្បូរអាសូតដោយសារតែយើងកូនទុរេនយើងត្រូវបំពន់ណៃត្រូជែនរៀងខ្ពស់តិចណាបាទណៃត្រូជែនមីកាធាតុរៀងខ្ពស់បន្តិចទៅអញ្ចឹងធ្វើឲ្យ វានឹងរឹសវានឹងមកដល់ពេលខ្ញុំដាក់ជីម៉ែលងសក្បោះមកលើអាកូនទុរេននឹងបាទហើយអាកូនទុរេនយើងនឹងមិនបាច់ចាំបាំងស្បៃក៏បានទេនៅក្នុងរដូវភ្លៀងចេះដកវាចេញទៅហើយនៅក្នុងរដូវអឺក្តៅចាំយកមកដាក់វាមកដាក់វាវិញមកដើម្បីការពារជួយគ្នាពីព្រោះក្តៅហ៎ហើយប្រយោជន៍នៃការដាំដើមចេកខ្ញុំទៅនិយាយត្រឡប់ត្រឡិនគឺរំលឹកឡើងវិញគឺវាជួយផ្ដល់សំណើម បាទទី1សំខាន់ណាស់គឺផ្ដល់សំណើមពីព្រោះដើមចេកស្មៅគឺវាផ្ដល់សំណើមបរិយាកាសហ្នឹងកាន់តែក្តៅខ្លាំងគឺវាបំភាយទឹកកាន់តែខ្លាំងអញ្ចឹងក្នុងពេលហ្នឹងគឺសំណើមបរិយាកាសធ្លាក់ទាបដូចជានៅក្នុងតំបន់ខ្ញុំនេះខែក្តៅខ្លាំងគឺបានតែ37ទេ37 38ទេអញ្ចឹងដល់ពេលយើងដាំចេកទៅអាចេកហ្នឹងវាបំភាយអាទឹកហ្នឹងមកឲ្យកូនទុរេនកូនទុរេនហ្នឹងវាបានបឺតស្រូបយកអាសំណើមហ្នឹងបាទ ហើយវិធីមួយទៀតយើងបាញ់ទឹកជួយនៅពេលដែលក្តៅខ្លាំងគឺយើងយកទឹកបាទយើងដាក់បាញ់ជា spray ជារបៀបផ្សែងផ្សែងមកលើកូនទុរេននឹងមកបាទដើម្បីជួយសំណាងបរិយាកាសវាតែយើងមិនមានពេលគ្រប់គ្រាន់សម្រាប់មកធ្វើទេខ្ញុំអត់មានពេលទេបាទអញ្ចឹងខ្ញុំដាំចេកបាទហើយស្រោចទឹកវាទៅស្រោចទឹកចេកស្រោចទឹកកូនទុរេនទៅវាមានសំណើមមកហើយបាទហ្នឹងហើយហើយវីដេអូនេះសូមខ្លីតែប៉ុណ្ណឹងបាទនឹងអរគុណច្រើនបងប្អូនបាទជំរាបលា។